ជម្រាបសួរបងប្អូនទីគឺជាតម្លៃហាងឆេងមាសនៅតាមហាងនីមួយៗនៅក្នុងស្រុករបស់យើងនៅថ្ងៃទី14កុម្ភៈនេះតែម្ដងតើតើជាមួយនឹងតម្លៃមាសមានពី222ដុល្លារនៅក្នុងមួយជីឡើងទៅមិនតបមានការប្រែប្រួលប្រមាណទេយើងឃើញមានតែការធ្លាក់ចុះមកវិញនៅតម្លៃហាងដែលមានតម្លៃថ្លៃដែលពីធ្លាក់ពី227ឬក៏226មក224និង225តើតើជាមួយនឹងមាសនៅថ្ងៃនេះបន្ទាប់ពីរបាយការណ៍CPI ដែលនឹងចេញយប់នេះយើងនឹងឃើញមានការតម្លើងអត្រាការប្រាក់រៀងខ្លាំងបន្តិចពីធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកប្រសិនបើព័ត៌មាន CPI ដែលចេញពីព្រឹកមិញថាវាមានការកើនឡើងរហូតដល់ 0.5% មែនតើនោះបាត់បច្ចុប្បន្ននេះមាសក៏ធ្លាក់លុយដុល្លារហ្នឹងក៏ធ្លាក់ប៉ុន្តែការជួញដូរលុយដុល្លារហ្នឹងមានកម្រិតខ្ពស់ដោយសារតែធ្លាក់នេះដោយសារតែការតម្លើងអត្រាការប្រាក់ផ្សេងផ្សេងចឹងការតម្លើងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកម្ដងទៀតដើម្បីទិញទំនិញឲ្យប្រជាពលរដ្ឋខ្លួនហ្នឹងទិញទំនិញបានថោកនឹងធ្វើចាប់នឹងចាប់ផ្ដើមពង្រឹងតែម្ដងបើមិនអញ្ចឹងទេគឺមិនអាចគ្រប់គ្រងអតិផរណាឬក៏ទាញអតិផរណាឲ្យចុះមក 2% ដោយការរំពឹងទុកទេរឿងផ្សេងទៀតតកតងជាមួយនឹងនេះនឹងជុំវិញតកតងជាមួយថ្ងៃហ្នឹងយើងឃើញថាតម្លៃប្រេងបានបន្តកើនឡើងទៀតហើយបន្ទាប់ពីប្រទេសរុស្ស៊ីបានកាត់ផ្ដាច់ការផលិតរបស់ខ្លួនហើយអ្វីដែលយើងកំពុងតែសម្លឹងមើលអ្នកវិនិយោគសម្លឹងមើលដោយអាប្រេងយើងបាននិយាយថាអ្នកដែលគាត់ទិញនឹងចំណេញហើយយើងឃើញចាប់តាមចំណេញអ្វីដែលកំពុងតែសម្លឹងមើលគឺរូបិយប័ណ្ណជប៉ុននេះបន្ទាប់ពីប្រកាសគោលការណ៍របស់មន្ត្រីហិរញ្ញវត្ថុនៃប្រទេសជប៉ុនមកយើងឃើញថារូបិយប័ណ្ណប្រទេសជប៉ុនហ្នឹងគឺចាប់ផ្ដើមបន្តធ្លាក់ទៅទៀតហើយដោយសារសន្ទុះសេដ្ឋកិច្ចនៃប្រទេសជប៉ុនគឺចាប់ផ្ដើមខ្សោយតែម្ដងតើតើជាមួយនឹងការដំឡើងអត្រាការប្រាក់គឺពិបាកក្នុងការរកខែផលក្នុងការដំឡើងការប្រាក់អញ្ចឹងអ្វីនៅក្នុងថ្ងៃនេះគឺមិនមានការប្រែប្រួលច្រើនទេបងប្អូនថ្ងៃស្អែកយើងនឹងមានឃើញការប្រែប្រួលនឹងព័ត៌មានជាក់លាក់សម្រាប់បងប្អូនដែលចង់តាមដានទស្សនាបន្តឬក៏យល់ថាព័ត៌មានខ្លះខ្ញុំមានអត្ថប្រយោជន៍សូមកុំភ្លេចជួយចុច Subscribe ទៅលើ Page និង Channel សូមអរគុណសូមជម្រាបលា